McLaren ចេញឡានល្បឿនលឿននិងខ្លាំងបំផុតតម្លៃខ្ទង់2លានដុល្លារតែទោះបីជាមានលុយក៏ទិញអត់បានដែរឥឡូវនេះអញ្ចឹងនេះគឺជាឡាន McLaren W1 ដែលមានតម្លៃរហូតដល់ទៅ 2.1 លានដុល្លារជាអ្នកស្នងតំណែងពី McLaren F1 និង McLaren P1 ជាមួយនឹងការបំពាក់លក្ខណៈពិសេសជាច្រើនគួរឲ្យចាប់អារម្មណ៍ខ្លាំងហើយនឹងត្រូវផលិតតាមតែ399គ្រឿងប៉ុណ្ណោះប៉ុន្តែទាំង399គ្រឿងនោះគឺមានម្ចាស់អស់បាត់ទៅហើយឡាន McLaren W1 ប្រើម៉ាស៊ីន Hybrid ចំនួន 4.0 លីត្រ Twin Turbo ទំហំ8ស៊ីឡាំងដែលអាចបង្កើតកម្លាំងបានសរុបដល់ទៅ1258សេះនិងក្រឡារមូល1340ញូតនម៉ែត្រធ្វើឲ្យវាក្លាយជាឡានដែលមានកម្លាំងខ្លាំងបំផុតរបស់ក្រុមហ៊ុន McLaren វាដំណើរការដោយប្រអប់លេខអូតូ8វគ្គប្រភេទ DCT ជាមួយនឹងប្រព័ន្ធលេខថយក្រោយ E-reverse ហើយប្រើប៉ុងក្រោយឡាននេះមានទម្ងន់សរុបធំតែ1399គីឡូក្រាមប៉ុណ្ណោះបើនិយាយពី performance វិញ McLaren W1 អាចរត់ស្ទុះពីកង់ទ័រ0ដល់100គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេលធំតែ 2.7 វិនាទីប៉ុណ្ណោះហើយរត់ដល់កង់ទ័រ200គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេល 5.8 វិនាទីនិង300គីឡូម៉ែត្រក្នុង1ម៉ោងប្រើពេល 12.8 វិនាទីហើយមានល្បឿន Top Speed 350គីឡូម៉ែត្រក្នុង1ម៉ោងបើនិយាយពីរូបរាងវិញឡាន McLaren W1 មានការ design ផ្ដោតខ្លាំងបំផុតទៅលើកម្រិត aerodynamic ជាមួយនឹងទ្វារបើកឡើងលើដូចស្លាបសត្វហើយមានមកពាក់កាំង spoiler ខាងក្រោយអាចលុបចេញចូលបានហៅថា active long tail ដែលដើរតួជាការកាត់ខ្យល់និង frank air brake ផងដែរជារួមការ design របស់ McLaren W1 គឺដើម្បីអាចឲ្យវាក្របជាប់ជាមួយនឹងដីដើម្បីទទួលបាន performance កាន់តែប្រសើរនៅពេលប្រើ race mode ឡាន W1 នឹងមកទាបបួមុខ 1.46 inch និង 0.7 inch នៅខាងក្រោយគណៈកាំង active long tail និងប្រព័ន្ធ active chassis control 3របស់វាអនុញ្ញាតឲ្យ W1 អាចបង្កើតកម្លាំងសង្កត់ downforce 350គីឡូក្រាមនៅខាងមុខនិង650គីឡូក្រាមនៅខាងក្រោយសរុបស្មើនឹង 1,000 គីឡូក្រាមនៅពេលដែលជិះល្បឿនលឿននៅលើផ្លូវកោងចំណែកឯផ្នែកខាងក្នុងវិញវាក៏មានការ design ដែលផ្ដោតខ្លាំងទៅលើការបើកបរដែរដោយបំពាក់កៅអី fix អាចរំកិលបានប៉ុន្តែអាចរំកិលដៃចង្កូតនិងឈ្នាន់ gear បានហើយបំពាក់ដៃចង្កូតប្រភេទ hydraulic ទៀតផងអញ្ចឹងតើបងប្អូនយល់យ៉ាងណាដែរចំពោះឡានមួយនេះជួយ comment នៅខាងក្រោមផងហើយកុំភ្លេចចុច share វីដេអូនេះនៅ follow page ម្នាក់មួយផងអរគុណ